ទសរង្ជើចិត្តិមេត្រីក្រោយពីចូលរួមធ្វើតេស្តវ៉ាក់សាំង COVID-19 ប្រធានាធិបតីវេនេស៊ុអេឡាលោក نيك ូឡាស់마ឌូរ៉ូបានប្រកាសថាឆ្នាំជាបាល់ជំងឺ COVID-19 ដែលមានសក្តានុពលរ៉ាប៉ង់ដូសមកពីប្រទេសរុស្ស៊ីត្រូវបានដឹកជញ្ជូនមកដល់ប្រទេសវេនេស៊ុអេឡាហើយ ប្រធានាធិបតីវេនេស៊ុអេឡាលោក نيك ូឡាမាដូរ៉ូបានប្រកាសថាថ្នាំព្យាបាលជំងឺ COVID-19 ដែលមានសក្តានុពលរបប៉ុនដូមកពីប្រទេសរុស្ស៊ីត្រូវបានដឹកមកដល់ប្រទេសវេនេស៊ុអេឡាហើយនេះបានតាមការជិះសះនៃសារ Pandemic Sputnik នៅរុស្ស៊ីថ្ងៃច័ន្ទទី19ខែតាឡាឆ្នាំ2020លោកမាដូរ៉ូនៅថ្ងៃអាទិត្យបានប្រកាសថាថ្នាំប្រឆាំងវីរុសកូវីដ -19 មួយប្រភេទដែលមានឈ្មោះថា Avigen ឬ Faviprava របប៉ុនដូពីប្រទេសរុស្ស៊ីត្រូវបានដឹកជញ្ជូនមកដល់ប្រទេសវេនេស៊ុអេឡាហើយ ដើម្បីធ្វើការជួយសង្គ្រោះជីវិតអ្នកជំងឺកូវីដ19ព្រោះគេជាជាក់ថាវិមានសក្តានុពលក្នុងកັບជាបានអ្នកជំងឺដែលស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរឲ្យជាសះស្បើយបានក៏ជំរាបថាបតាមប្រធានាធិបតីរូបនេះថ្នាំប្រឆាំងវីរុសកូរ៉ាណានេះនឹងបដល់ជូនសម្រាប់ប្រជាជនវេនេស៊ុអេឡាដោយឥតគិតថ្លៃកាលពីដើមខែតូឡាប្រទេសរុស្ស៊ីក៏បានបញ្ជូនវ៉ាសាំង Sputnik V ចំនួនទី1របស់ខ្លួនមកកាន់ប្រទេសវេនេស៊ុអេឡាផងដែរដែលជាប្រទេសដំបូងបង្អស់នៅអាមេរិកឡាទីនដែលបានចូលរួមក្នុងការធ្វើតំណាក់ការទី3